จุ่มรีบสู้บางปอนี่สำหรับต่างคนนี้นะครับทั้งนี้คือมันจะยีปฏิญญาบัตรแต่เติมชิมวยหนึ่งการเรียนสูตรและมีบางปอนยืนกดบานสะเซนในขนมคอมเมนท์ท่ารอทั้งนี้คือมันเรียนอัดโจทย์อัดมีนอารมณ์เรียนซะหายกัดจัดมันได้ปีตุรสับตุรสับเก็บบางการเมาส์คือดำใบเอายืมเงินเพียบเงยสูตรขนมการเรียนสูตรขนมการเฟื่องการเงยเอฟเซมเซตุรสับการไต่ตุ่มเนิบการแต่งมีนมุกเงยสมบูรณ์แบบคือกิจช่วยสำรวจได้ยืมขนมการเงียบเซมเซ่จังการเรียนสอดก็ได้จังการทั่วการเงียบก็ได้คือวิสสำรวจบัญชาเหมือนเต้นกับบัญชาเวียก็จะอาวุธมุกปีและทั่วยืมเงียบงามตะเลือเรื่องกำแซนมวยจุ่มนุ้นได้เวียเตียงเปรียบเยืมอย่างจานให้เตียงเตียงอารมณ์เต้พองได้โดยเช่นนี้ยืมเต้ากราบรุมลักลุนไอมาวิ่งทำมีแต่การเรียนสอดเต้ដែលជាស្ពាននាំយើងទៅរកត្រៃម្ខាងទៀតបើសិនជាយើងមិនព្រមដើរយើងមិនព្រមកសាងនៅស្ពាននឹងទេនោះកុំសង្ឃឹមថាអនាគតរបស់យើងនឹងបានប្រសើរឡើងហើយរាល់ថ្ងៃយើងមានទូរស័ព្ទប៉ុណ្្នឹងប្រើនៅពេលដែលយើងគ្មានវិជ្ជានៅពេលដែលយើងគ្មានចំណេះដឹងមិនដឹងថាអនាគតយើងមានលទ្ធភាពទៅទិញទូរស័ព្ទសមត្ថភាពអភ័យនឹងយកទៅប្រើអត់ទេព្រោះសពថ្ងៃនេះជួងកាលទូរស័ព្ទដែលប្រើហ្នឹងគឺលុយឪពុកម្ដាយរបស់យើងផងហើយយើងក៏មិនមែនទៅពឹងពាក់គាត់រហូតអស់មួយជីវិតរបស់យើងដែរម្យ៉ាងក៏យើងគួរអាណិតទៅដល់គាត់ថាយើងយកលុយពីគាត់យកមកទិញទូរស័ព្ទប្រើប្រាស់តើបង្កបានទៅជាប្រយោជន៍អីខ្លះដល់ខ្លួនឯងយើងមិនទាន់ហ៊ានគិតទៅដល់ប្រយោជន៍សម្រាប់គាត់ទេយើងគិតមកត្រឹមប្រយោជន៍ខ្លួនឯងសិនព្រោះទឹកចិត្តឪពុកម្ដាយគ្មានអីរីករាយជាងឃើញកូនបានប្រសើរហើយហើយអ្វីដែលយើងមានយើងត្រូវតបស្នងទៅគាត់វិញអាហ្នឹងគឺជាកាតព្វកិច្ចរបស់យើងប៉ុន្តែបើសិនជាគាត់ឃើញយើងបានប្រសើរបានល្អហ្នឹងគឺគាត់រីករាយណាស់ទៅហើយអញ្ចឹងត្រូវតែដាស់សតិខ្លួនឯងមកវិញហើយអារឿងខ្ជិលអារឿងញៀនញាមជាមួយនឹងរបស់លេងហ្នឹងតែចិត្តយើងខ្សោយគឺយើងទៅហើយតែចិត្តខ្សោយគឺទៅហើយងាកមករឿងរៀនអត់រួចទេព្រោះរឿងរៀនរឿងសូត្រមិនមែនជារឿងសបាយទេការធ្វើការងារក៏មិនមែនរឿងសបាយដែរឥឡូវខ្ញុំលើកពីរឿងអ្នកធ្វើការងារគាត់ទៅធ្វើការងារបើអ្នកធ្វើការងារដោយប្រើកម្លាំងវិញមួយថ្ងៃមួយថ្ងៃហូរញើសហូរឈាមមិនដឹងប្រមាណហត់ផងអីផងតែហេតុអីបានជាគាត់ទៅទ្រាំធ្វើការងារហ្នឹងគឺគាត់ចង់បានលុយយកមកផ្គត់ផ្គង់នូវជីវភាពរបស់គាត់បើទោះបីជាវាមិនសបាយក៏ដោយហេតុអីបានជាលើកឡើងឧទាហរណ៍មួយនេះចង់បញ្ជាក់ថារឿងរៀនសូត្រក៏មិនស្រួលដូចគ្នាដែរបើទោះបីជាវាមិនត្រូវការកម្លាំងកាយឲ្យវាខ្លាំងក្លាណាស់ណាក៏ត្រូវការពេលវេលាក៏ដូចជាភាពអត់ធ្មត់ទៅជាមួយនឹងមេរៀនផ្សេងៗអាហ្នឹងក៏ត្រូវពុះពៀរជាមួយនឹងភាពលំបាកអារឿងភាពធុញទ្រាន់អារឿងពេលវេលាដែលយើងចំណាយទៅយ៉ាងច្រើនដើម្បីទទួលមកវិញបានចំណេះដឹងហ្នឹងដូច្នេះបើយើង compare បើយើងប្រៀបធៀបរវាងរៀនសូត្រនិងការលេងត្រូវហើយអារឿងលេងវាសប្បាយរឿងចុចទូរស័ព្ទវាធ្វើឲ្យយើងរំភើបអារម្មណ៍របស់យើងល្អក៏ប៉ុន្តែអស់ពីល្អហ្នឹងជួនកាលយើងមានបបដិសារីខ្លួនឯងមិនចាំយូរទេជួនកាលអាពេលយើងរៀបដេកហ្នឹងយើងតែងតែមានគំនិតមួយថាក្នុងថ្ងៃហ្នឹងយើងដូចអត់ប្រយោជន៍អីសោះលេងរហូតអាយុយូរទៅវិញ្ញាណកាន់តែខ្លាំងទៅខ្លាំងទៅខ្ញុំតែមានទម្លាប់មួយដែលថាពេលយប់រៀបចូលដេកគឺតែងតែគិតថាថ្ងៃហ្នឹងយើងធ្វើអីគេបានជាប្រយោជន៍ខ្លះបើក្នុងថ្ងៃហ្នឹងខ្ញុំធ្វើរឿងល្អល្អច្រើនខ្ញុំរៀនសូត្របានច្រើនបើកានប្រយោជន៍ឲ្យខ្លួនឯងបានកាន់តែច្រើនខ្ញុំសប្បាយចិត្តមែនទែនបើទោះបីជាហត់ក៏ដោយក៏ប៉ុន្តែបើថ្ងៃហ្នឹងគ្មានបានធ្វើអីសោះលេងច្រើនអត់រៀនអត់សូត្រអីសោះខ្ញុំមានអារម្មណ៍ថាស្ដាយក្រោយមែនទែនហើយអត់រីករាយទេជាមួយនឹងសកម្មភាពក្នុងថ្ងៃហ្នឹងអញ្ចឹងអាហ្នឹងវាបញ្ជាក់ឲ្យឃើញថាវប្បធម៌សារីជួងកាលវាមិនមែនចាំបាច់តតែថ្ងៃមុខយូរយារទៅមុខអីទៀតទេសូម្បីតែក្នុងថ្ងៃហ្នឹងក៏ដោយអញ្ចឹងត្រូវភ្ញាក់សតិដាស់ខ្លួនឯងឲ្យភ្ញាក់ឡើងហើយកុំធ្វើចិត្តខ្សោយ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 ញោមញោមជាមួយវាអាហ្នឹងគឺទៅមិនរួចជាមួយនឹងអារម្មណ៍ដិតជាប់ជាមួយនឹងការលេងជាមួយនឹងទូរស័ព្ទអីទេតើលើយើងខ្លាំង
ធ្វើចិត្តឲ្យខ្លាំងមើលបើសិនជាយើងនឹងខ្សោយខ្សោយទម្លាប់អាក្រក់ទាំងឡាយវានឹងទាញយើងទៅមិនថាតែការលេងទូរស័ព្ទឡើយរឿងអ្វីផ្សេងក៏ដោយឲ្យតែអាក្រក់មិនអាចយកចិត្តខ្សោយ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 យកទៅជំនះវាបានទេអញ្ចឹងហើយត្រូវមានគោលដៅចំពោះជីវិតខ្លួនឯងដែលយើងតែងតែនិយាយថាជីវិតខ្ញុំជាអ្នកក្រោបក្រាបនោះឲ្យដូចពាក្យហ្នឹងទៅហើយដើម្បីក្រោបក្រាបជីវិតខ្លួនឯងទៅកើតវាទាល់តែយើងខ្លាំងដែរខ្លាំងវាចេញពីចិត្តមកដែរហ៊ានជំនះអារាល់សកម្មភាពណាដែលអត់ប្រយោជន៍ហ៊ានជំនះនៅរាល់អីដែលយើងគិតថាទាញយើងទៅហើយវាគ្មានបានតម្លៃអីមកវិញសោះអាហ្នឹងគឺយើងត្រូវតែជំនះអាហ្នឹងហើយបើយើងខ្សោយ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 ទេមិនប្រើពាក្យថាជីវិតខ្ញុំជាអ្នកក្រោបក្រាបទេវានាំតែរឿងអំពើទុកដល់គេទៀតផងបើនៅក្នុងក្រុមគ្រួសារអំពើទុកដល់អាណាព្យាបាលឪពុកម្ដាយបងប្អូនទៅណាអំពើទុកគេដល់ហ្នឹងមានប្រពន្ធមានប្តីហ្នឹងគឺជាបន្ទុកដល់គេអញ្ចឹងហើយត្រូវកសាងខ្លួនឯងឲ្យមានតម្លៃឡើងវិញហើយក្នុងវ័យនេះគឺជាវ័យរៀនសូត្រអ្វីដែលយើងត្រូវក្រេបជញ្ជក់យកចំណេះដឹងយកទៅប្រើប្រាស់នៅថ្ងៃអនាគតទៀតឥឡូវយើងស្រួលទេមិនបាច់ធ្វើការងារក៏មានលុយចាយដែរពួកឪពុកម្ដាយយើងជាអ្នកចិញ្ចឹមមិនបាច់ធ្វើការងារក៏មានបាយហូបក៏មានសម្លៀកបំពាក់ប្រើប្រាស់ដែរប៉ុន្តែយើងគិតមើលយើងនៅពឹងគាត់ដល់ណាទៀតហើយយើងអាចពឹងគាត់មួយជីវិតទេអញ្ចឹងដើម្បីអនាគតរបស់យើងក៏ដូចជាដើម្បីលើកកិត្តិយសដោយគ្រួសារដើម្បីដល់មនុស្សអ្នកមានគុណរបស់យើងយើងត្រូវតែខំប្រឹងហើយធ្វើចិត្តឲ្យខ្លាំងជាងអារបស់អស់ហ្នឹងយើងត្រូវតែខ្លាំងចិត្តរបស់យើងឲ្យវាខ្លាំងទើបយើងអាចឈ្នះជាមួយនឹងទម្លាប់អាក្រក់ផ្សេងៗដែលវាអូសទាញចិត្តយើងទៅហ្នឹងបើមិនអញ្ចឹងទេរៀនសូត្រអារម្មណ៍អត់នៅជាមួយការរៀនទេនៅតែជាមួយហ្គេមនៅតែជាមួយ social media ផ្សេងៗនៅតែជាមួយឆាតអីផ្សេងៗហ្នឹងថាអាហ្នឹងគេបង្កើតមកដើម្បីភាពងាយស្រួលរបស់យើងក្នុងការរៀនសូត្រព្រោះឥឡូវហ្នឹងគឺចង់បានអីគ្រាន់តែចូលក្នុង Google ចុច search មើលទៅគឺចេញអាហ្នឹងមកតន្ន័យមានច្រើនចង់ដឹងពីរបៀបចង់ដឹងពីវិធីអីមួយចូលទៅក្នុង YouTube សរសេរដាក់ទៅរបៀបធ្វើនេះរបៀបធ្វើនោះវាចេញមកឲ្យវាជួយសម្រួលដល់យើងបែបហ្នឹងកុំប្រើប្រាស់វាឲ្យទៅជាគុណវិបត្តិបើសិនជាលោកគ្រូអ្នកគ្រូគាត់ឲ្យសរសេររៀបរាប់មកយើងក៏អាចសរសេរបានដែរបើគាត់ឲ្យសរសេរពីប្រធានបទគុណវិបត្តិជាមួយនឹងគុណសម្បត្តិរបស់ Smartphoneរបស់អ៊ីនធឺណិតរបស់កុំព្យូទ័រយើងអាចសរសេរបានអញ្ចឹងយកអានឹងយកមកប្រើមើលតែសំខាន់គឺ commitment ហ្នឹងឯងការតាំងចិត្តខ្ពស់ការមានគោលដៅទៅលើខ្លួនឯងថាតើអនាគតទៅយើងនឹងចង់បានជីវិតបែបណាពេលខ្លះយើងមិនដែលបានសំឡងមើលទៅកាន់អនាគតដ៏វែងឆ្ងាយរបស់យើងទេយើងមើលមកត្រឹមគៀកគៀកហ្នឹងឯងអញ្ចឹងធ្វើឲ្យសកម្មភាពរបស់យើងធ្វើទៅទាំងដែរមិនគិតអីសោះយើងមើលនៅពេលដែលបើយើងជិះកង់ឬមួយក៏ជិះម៉ូតូហើយយើងរវល់តែមើលគៀកគៀកមើលក្រោមក្រោមយើងនឹងបុកគេបុកឯងនឹងធ្លាក់ចង្ហុកនឹងជិះខុសផ្លូវអញ្ចឹងជិះម៉ូតូជិះកង់ត្រូវមើលអាគៀកនឹងផងត្រូវមើលពីមុខឆ្ងាយផងត្រូវមានកញ្ចក់មើលក្រោយផងដូចគ្នាទៅនឹងជីវិតរបស់យើងយើងដើរដល់ត្រឹមហ្នឹងប៉ុន្តែយើងត្រូវមើលឲ្យបានឃើញទៅដល់អនាគតឈប់ធ្វើចិត្តខ្សោយខ្សោយទៀតរាងកាយយើងអាចខ្សោយអាចអស់កម្លាំងបានដោយសារតែធ្វើការងារហត់ប៉ុន្តែចិត្តរបស់យើងតែកាលណាខ្សោយហើយគឺអារឿងអាក្រក់ទម្លាប់អាក្រក់ទាំងឡាយវានឹងអូសទាញយើងទៅអញ្ចឹងប៉ុណ្្នឹងទេបើសិនណាជាមានកំហុសក៏ឆ្កឹងសូមអធិស្ឋានដល់បងប្អូនទាំងអស់គ្នាផងហើយមានសំណួរអីបងប្អូនអាចសរសេរនៅក្នុង comment ទៀតបានខ្ញុំនឹងឆ្លើយជូនបើសិនជាអាចឆ្លើយរួចជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណនិងជម្រាបលា